ចម្រាបសូមគោរពជំរាបសួរជាពលរដ្ឋទីមែនពុកម៉ែបងប្អូនលោកញៀនលោកស្រីទាំងអស់ដែលតែងតែនិយមតាមដាននៅព័ត៌មាននិងចំណេះដឹងផ្សេងៗតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអន្តរមានព័ត៌មានមួយទៀតមកដែលមានចំណងជើងថាប្រពន្ធប្តីនិងប្អូនស្រីក្នុងក្នុងតែមួយសោះបែបជាប្តីអាចបង្ខំប្អូនស្រីទាំងប្រពន្ធនៅចិត្តបានបាទ បាទមានហេតុការណ៍មួយដកគួរភ្ញាក់អើបាទបានកើតឡើងគណៈដែលមានករណីបរិសុទ្ធម្នាក់ត្រូវបានកំឡុងសមត្តកិច្ចធ្វើការចាប់ខ្លួនបាទមកចាត់ការតាមផ្លូវច្បាប់កាលពីវេលាម៉ោង10:00និង15នាទីព្រឹកបាទក្រោយពីជនសង្ស័យធ្វើសកម្មភាពចាប់រំលោភអនផ្លៃស្រីរបស់ខ្លួនក្នុងមួយយប់បានសម្រាច់ដល់ទៅ4លើកបាទអូពិតជាសាហាវមែនបាទ បតែងដែលប្រពន្ធខ្លួនក៏នៅចិត្តនោះដែរបាទអេប្រពន្ធហ្នឹងយ៉ាងម៉េចបាទនៅជាមួយគ្នាហេតុអីដល់ទៅ4លើកទៅហើយបាទមិនដឹងអីសោះអញ្ចឹងបាទបាជនសង្ស័យនេះមានឈ្មោះថាខនឡោះបាទភេទប្រុសអាយុ28ឆ្នាំបាទចំណែកអនារីរងក្រោះជាប្អូនថ្លៃនឹងមានឈ្មោះយោយោបាទអាយុ17ឆ្នាំបាទសមាជិកបាននឹងដឹងថាជនសង្ស័យជា គណៈកម្មការលរឹតស្្នាក់នៅក្នុងលរឹតទាំងគ្រូសាបាទហើយនារីរងគ្រោះក៏ធ្វើគណៈកម្មការលរឹតដែរបាទតែប្រាក់ឈ្នួលត្រូវជន់សង្ស័យបាទត្រូវជន់សង្ស័យយកទាំងអស់បាទគ្រាន់តែឲ្យបាយហូបតែប៉ុណ្ណោះបាទនៅពេលដែលនារីធ្វើការនៅទីនោះបាទ គីទាំងអស់បាទជាជនសង្ស័យប្រពន្ធជនសង្ស័យត្រូវជាបងស្រីនារីរងគ្រោះនិងនារីរងគ្រោះបានដេកនៅលើក្រែក្នុងមុងតែមួយបាទជាមួយគ្នាហើយមានយកមួយនោះបាទជនសង្ស័យបានយកកូនកំបាត់គំរាមបាទនារីរងគ្រោះជាប្អូនថ្លៃបាទកំអោយស្រែកបាទយកគំរាមបាទគំរាមកំអោយស្រែករួចធ្វើសកម្មភាពចាប់បានសម្រេច4ដង បាទបាទក៏ខ្លាចក្បတ်ហ្នឹងបាទគេឲ្យគេដល់ទៅមកយប់4ដងបាទបាទចំណែកនារីជាប្រពន្ធជនសង្ស័យបាទត្រូវជាបងស្រីនាងរងក្រោះបាទក៏ដឹងនឹងបានឃើញប្តីចាប់អូនស្រីដែរបាទឃើញដែរបាទហើយមិនក៏ចេះចតតើនៅស្មាមអញ្ចឹងម៉ាតែនាងមិនមានស្រែកមិនមិនហ៊ាននិយាយប្រោះខ្លាចបាទប្តីធ្វើបាប បាទខ្លាចប្តីធ្វើបាបផលមានអញ្ចឹងដែរបាទបាទរហូតក្មេងនារីរងគ្រោះទ្រាំនឹងទង្វើដល់កំរៈរបស់បងថ្លៃលែងបានក៏មកដាក់ពាក្យបណ្ដឹងឲ្យសមត្ថកិច្ចជួយអន្តរាគមតែម្ដងទៅបាទចម្ពោះមុខសមត្ថកិច្ចជន់សង្ស័យបានសារភាពថាខ្លួនពិតជាបានប្រព្រឹត្តដោយការចោរប្រក annt នឹងមែនបាទបន្ទាប់មកសមត្ថកិច្ច បាទក៏បានកសាងសំណុំរឿងបញ្ជូនជនសង្ស័យទៅសាលាដំបងដើម្បីចាត់ការតាមប្រក្រតីបាទបាទអញ្ចឹងมันមិនមែនប្រពន្ធនឹងมันដឹងទេបាទប្រពន្ធនឹងក៏ដឹងដែរប៉ុន្តែมันហ៊ានមត់បាទប្ដីខ្លួនឯងធ្វើបាបប្អូនថ្លៃឲ្យឃើញដឹងដែរហ្នឹងបាទមិនមែនអត់ដឹងទេដែរជាមួយគ្នាបាទប៉ុន្តែក៏អត់ខ្លាចបាទខ្លាចប្ដីធ្វើបាបបាទខ្លាចប្ដីលេងចោលអីចឹងទៅបាទ គាត់ខ្លាចប្តីគាត់សົບចិត្តឲ្យប្តីហ្នឹងធ្វើបាបទាំងបងទាំងប្អូនអញ្ចឹងទៅបាទគាត់ជាយុតិធធនណាស់បាទបានអញ្ចឹងជនសងសាយពេលនេះបាទគឺត្រូវសមាគមតិកបាទចាត់ប வை ខ្នោះបាទយកទៅទីលាការឲ្យបាទយកទៅដាក់ពន្ធរាគាបាទមនុស្សអញ្ចឹងអញ្ចឹងបាទសំតែបាទដូចដែលខ្ញុំនិយាយម្ដងម្ដងទៀតបាទសំតែប្រដែទឹកចាល់មែនបាទគឺអាក្រក់មនុស្សជួចិត្តបាទ នៅដឹករិឆានបាទបងប្អូនចំពោះការតាមដានទេសនារបស់ព្រឹទ្ធមសុកម៉ៃបងប្អូនលោកយាយលោកតាទាំងអស់បាទសូមជួយចុច Like Share បាទចុច Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបានផងដែរបាទសូមអរគុណសូមគោរពលា